ជំរាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃពុធទី8ខែកុម្ភៈឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ www.vayofm.com ទីស្វាន់ថាហៅសានយោបាយលោកសំរងស៊ីថាធ្វើដោយគុំខ្មែរនិងនាំឲ្យខូចកិត្តិយសខ្លួនបែបធ្លាយរឿងអាស្រូវបាក់ប្រជាជនថាចង់ឲ្យប្រដឹងតុលាការតែបាក់សង្គ្រោះជាតិថាគ្មានប្រយោជន៍កិច្ចចរចាសន្តិភាពរៀងរដ្ឋាភិបាលហ្វីលីពីននិងក្រុមមន្ត្រីអាចនឹងធ្វើទៅបានលោកដូណាត់ត្រាំប្រាជ្ញាកំចាត់អំពើភេរកម្មអ៊ីស្លាមនិយមព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ជាប្រិមនស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើការបែកធ្លាយរឿងអាស្រូវដែលគណៈបកប្រជាជនចង់ឲ្យប្រដឹងតុលាការតែបកសង្គ្រោះជាតិថាគ្មានប្រយោជន៍នៅប៉ុន្មានថ្ងៃកន្លងមកនេះមានបែកធ្លាយវីដេអូឃ្លីពាក់ព័ន្ធទៅនឹងរឿងអាស្រូវផ្លូវភេទដែលចោទថាជារបស់មេដឹកនាំនិងមន្ត្រីជាន់ខ្ពស់មួយចំនួននៃគណៈបកសង្គ្រោះជាតិប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានបុគ្គលណាម្នាក់ច
លោកសុកអេសានមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានបញ្ចេញមតិពាក់ព័ន្ធទៅនឹងការបែកធ្លាយវីដេអូឃ្លីបរឿងអាស្រូវស្នេហាផ្លូវភេទដែលមតិមួយចំនួនចោទថាជាសម្លេងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកសុកអេសានបានលើកឡើងថាលោកមិនហ៊ានអះអាងថារឿងនេះជារឿងពិតនោះទេប៉ុន្តែបើចង់ដឹងការពិតលោកស្នើឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិដែលមានឈ្មោះក្នុងវីដេអូទាំងអស់នោះ ក្លាហានចេញមុខមកដាក់ពាក្យប្តឹងជាផ្លូវការសមអន្តរាគមន៍ពីស្ថាប័នមានសមត្ថកិច្ចនិងតុលាការដើម្បីបើកការស៊ើបអង្កេតតាមលក្ខណៈបច្ចេកទេសលោកសុកអេសានបន្ថែមទៀតថាចំពោះអ្នកដែលហ៊ានលួចថតសម្លេងគេនឹងយកទៅចាប់ផ្សាយដោយគ្មានការអនុញ្ញាតនោះត្រូវទទួលទោសតាមច្បាប់ជាធរមានបើសិនជាតុលាការរកឃើញមែន ចំណែកការបកស្រាយតាមការយល់ឃើញនិងតាមនិន្នាការនយោបាយលាបពណ៌គ្នាវិប្រហាគ្នាក៏នឹងត្រូវបញ្ចប់ផងដែរមន្ត្រីគណៈបកប្រជាជនកម្ពុជារូបនេះបានបញ្ជាក់ទៀតថាផ្ទុយទៅវិញបើសិនជាតំណាងរាជគណៈបកសង្គ្រោះជាតិទាំងនោះនៅតែសំងំមិនហ៊ានចេញមុខប្តឹងរកការប្រទេសបញ្ហានៅតែជាបញ្ហាដដែលនៅតែអូសបន្លាយវានឹងនាំដល់ការប្រទូសរ៉ាយនៅក្នុងសង្គមជាតិកាន់តែធំឡើងជាជាពុំខាន ឆ្លើយនឹងសំណួររបស់វិទ្យុ VAYO FM ថាមតិខ្លះបានចោទថាតុលាការសពថ្ងៃស្ថិតក្រោមសម្ពាធរបស់គណៈបកប្រជាជនកម្ពុជាតែអាយដមឆ្លើយតបយ៉ាងណាលោកសុកអេសានបានបកស្រាយថាមិនមែនដោយការចោទប្រកាន់នោះទេតុលាការធ្វើការមានវិជាជីវៈរបស់តុលាការមានក្រុមប្រឹក្សានៃអង្គការក្រុមតាមដានត្រួតពិនិត្យការងាររបស់តុលាការមិនអាចធ្វើអ្វីតាមអំពើចិត្តនោះទេ លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបដិសេធមិនធ្វើអត្ថាធិប្បាយទេតាក់ទិនទៅនឹងការបែកធ្លីសម្លេងចុងក្រោយនេះលោកយឹមសវណ្ណគ្រាន់តែបញ្ជាក់ថាយើងមានកិច្ចការងារច្រើនដើម្បីដោះស្រាយដូចជាបញ្ហាក្រីក្ររបស់ប្រជាពលរដ្ឋអំពើពុករលួយការកាប់បំផ្លាញធនធានធម្មជាតិជាដើមនេះជាអ្វីដែលគណៈបកសង្គ្រោះជាតិផ្ដោតយកចិត្តទុកដាក់ គូបញ្ជាក់ថាការពីពេលថ្មីៗនេះនៅលើបណ្ដាញសង្គមFacebookមួយដែលមានឈ្មោះថាសីហាបានបញ្ចេញរឿងរ៉ាវអាស្រូវផ្លូវភេទចោទថាជាសម្លេងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចំពោះរឿងរ៉ាវនេះមតិខ្លះបានយល់ថាគឺជារឿងពិតពីព្រោះទាំងសម្លេងនិងសកម្មភាពស៊ីគ្នាទៅនឹងការអនុវត្តជាក់ស្ដែងគ្មាននរណាមួយអាចបន្លំសម្លេងម្ចាស់ដើមបានទេ ប៉ុន្តែមតិខ្លះទៀតបានយល់ថានេះជាយុទ្ធនាការប្រដុតរឿងដើម្បីធ្វើបាបគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតមកដល់
ដែលឡាយទីសវណ្ណថាថាសំទោសដែលឡាយទីសវណ្ណថាហៅសានយោបាយលោកសំរងស៊ីថាធ្វើដោយកូនក្មេងនិងនាំឲ្យខូចកិត្តិយសរបស់ខ្លួនបណ្ដឹងទាមទារសំណងជំងឺចិត្តចំនួន គញ្ញាធីសវណ្ណថាថាលោកសំរងស៊ីដោយគូនក្មេងលេងបាយលោកបាយឡដែលថ្លែងសារនយោបាយធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនដោយគ្មានការទទួលខុសត្រូវជាហេតុធ្វើឲ្យខ្លួនដាក់ពាក្យប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្តពីបតបរហាកេជាសាធារណៈការថ្លែងបែបនេះធ្វើឡើងក្រោយចូលឆ្លើយបំភ្លឺក្នុងតុលាការក្រុងភ្នំពេញនៅព្រឹកថ្ងៃទី 7 ខែកុម្ភៈដោយក្នុងនោះកញ្ញាធីសវណ្ណថាបានច្រានចោលរាល់សារទាំងឡាយដែលគេចែកចាយតតគ្នាក្នុងបណ្ដាញសង្គមដោយសង្ស័យថាជាសារឆ្លងឆ្លើយរវាងកញ្ញាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីរកវិធីបំបែកគណៈបកសង្គ្រោះជាតិពួកតំណាងគឺខ្ញុំបានបញ្ជាក់ឲ្យថាខ្ញុំបានបដិសេធរួចហើយហើយខ្ញុំក៏បានប្តឹងស្វែងរកអ្នកដែលធ្វើនឹងដែរហើយជាពិសេសតាក់ទងតែខ្ញុំប្តឹងចំពោះលោកសំរងស៊ីទី 1
chiêm đặc sai xin thế nằng hay ở nhóm cái trang bạc ca bạc che đấy cứ lúc nhóm ban bạc ca lực muốn đặc biệt bạc đăng từ bốn nhóm bạc đăng do sầm nón mà thay trăm mươi đô la phân tách nhóm bạc ca mà xa tiết lực nấy ca tiêm tiêu sầm nón chúng cho tăng miên ca là cái đồ cứ ở nhóm bạc đăng do chúng luôn ở pi roi liên riềng mà giang vinh tiết bẹ pon tận năng sầm nón chúng người chặt vĩnh cái nhà thi sơn tháp ban plap đô pi ca tiêm tiêu pi mà thay mươi đô la từ hai trăm mươi đô la vĩnh cả plap đô tiêm tiêu sầm nón chúng người chặt ní ត្រូវបានមេធាវីកាពីក្តីឲ្យកញ្ញាធីសវណ្ណថាលោកលីច័ន្ទតុលាបញ្ជាក់ថាដោយសារតែអំពើនៃបរហាគេនេះមានលក្ខណៈប៉ះពាល់ដល់កិត្តិយសបុគ្គលខ្លាំងហើយអំពើនៃបរហាគេនេះកាន់តែយូរសំណងជំងឺចិត្តក៏កាន់តែច្រើនផងដែរយ៉ាងណាក៏ដោយបណ្ដឹងរបស់កញ្ញាធីសវណ្ណថាកាលពីដំបូងឡើយបានប្តឹងលោកសំរងស៊ីពីបទបរហាគេជាសាធារណៈនិងទាមទារសំណងជំងឺចិត្តចំនួន21ដុល្លារខណៈលោកហ៊ុនសែន ក៏បានប្តឹងលោកសំរងស៊ីក្នុងសំណុំរឿងដូចគ្នានេះដោយទាមទារសំណងជំងឺចិត្តមួយលានដុល្លារបន្ទាប់ពីប្រធានគណៈបកសង្គ្រោះជាតិរូបនេះលើកឡើងថាលោកហ៊ុនសែនសូកលុយមួយលានដុល្លារដល់កញ្ញាធីសវណ្ណថាឲ្យបំបីគណៈបកសង្គ្រោះជាតិកាលពីពេលកន្លងទៅក្នុងជំនួបជាមួយអ្នកគ្រប់គ្រងនៅទីក្រុងប៉ារីសប្រទេសបារាំង ក្រុមប្រឹក្សាអន្តរសាសនានិងរៀបចំកម្មវិធីស្តីពីការប្រឆាំងការជួញដុំមនុស្សតាមបែបសាសនានៅថ្ងៃទី8ខែកុម្ភៈខាងមុននេះកម្មវិធីនេះមានការចូលរួមពីតំណាងរបស់សាលានីមួយៗដូចជាប្រពុទ្ធសាសនាគ្រិស្តសាសនានិងអ៊ីស្លាមសាសនាតំណាងសាសនានីមួយៗនឹងសម្ដែងព្រះធម៌ឬអធិដ្ឋានទៅតាមជំនឿរបស់សាសនារៀងៗខ្លួនក្នុងន័យឲ្យប្រជាពលរដ្ឋគ្រប់និន្នាការសាសនាទាំងអស់ទទួលស្គាល់និងគោរពតម្លៃមនុស្ស លោកបូជាចាអ៊ុនសុនជាបូជាចាទទួលខុសត្រូវនៅមណ្ឌលសកម្មភាពប្រសែនុនៃព្រះសហគមន៍កាតូលិកភូមិភាពភ្នំពេញបញ្ជាក់ថាក្រៅពីដើម្បីប្រឆាំងការជួញដូរមនុស្សនៅទូទាំងពិភពលោកកម្មវិធីខាងលើនេះក៏បង្ហាញពីការសាមគ្គីការរួបរួមគ្នារវាងសាសនាផ្សេងៗនៅក្នុងប្រទេសកម្ពុជាផងដែរចាប់ប្រិមមនស្ដាប់ជីវីមេត្រីយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានាពេលបន្តិចទៀ
ព័ត៌មានជាទីបន្តនេះគឺតកតងទៅនឹងអ្នកបើកបរយានយន្តក្នុងភាពត្រវឹងត្រូវជាប់ពន្ធនាគារមេត្រាចិត្តប្រាំពីរថ្មីនៃច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកបានចែងថាជនណាបើកបរយានយន្តនៅពេលដែលខ្លួនស្ថិតនៅក្នុងភាពត្រវឹងដែលមានចិត្តអកចាប់ពី0.3សែនមីលីក្រាមក្នុងមីលីលីត្រឬចាប់ពី0.2សែនមីលីក្រាមក្នុងមីលីលីត្រឡើងទៅត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ6ខែនិងពិន័យជាប្រាក់ពី8សែនរៀលទៅ4លានរៀ
ដោយប្រើប្រាស់នៅក្នុងច្បាប់នេះបានរឹតបន្តឹងជាងមុនទៅលើបទល្មើសបើកបរយានយន្តក្នុងភាពស្រវឹងបើកបរដែលគ្មានបានបើកបរនិងអ្នកបើកបរគ្មានបានសម្គាល់យានយន្តបើតាមមាត្រា 75 ថ្មីបានកំណត់ថាជនដែលបើកបរយានយន្តគ្មានបានបើកបររឬក្នុងរយៈពេលដែលបានបើកបរត្រូវបានដកហូតឬផ្ជួសទោសក៏ត្រូវបដិសេធទោសដាក់ពន្ធនាគារ 6 ខែទៅ 6 ខែនិងពិន័យជាប្រាក់ពី 8000 រៀលទៅ 4000រៀលរីឯមាត្រា 81 ថ្មីបានចែងថាជនណាប្រើប្រាស់យានយន
ដែលគ្មានបានសម្គាល់រថយន្តឬគ្មានផ្លាកលេខសម្គាល់រថយន្តត្រូវផ្ដន្ទាទោសចុះពន្ធនាគារពី 6 ថ្ងៃទៅ 1 ខែនិងពិន័យជាប្រាក់ពី 8សែនរៀលដល់ 4លានរៀលនៅក្នុងបទល្មើសទាំង 3ខាងលើនេះប្រសិនបើម្ចាស់យន្តយន្តទាំងនោះនៅតែមិនរៀងចាល់ហើយប្រព្រឹត្តបទល្មើសដដែលក្នុងអំឡុងពេល 6 ខែគឺចាប់ពីការពិន័យអន្តរការលើកមុន មិនតែប៉ុណ្ណោះច្បាប់ថ្មីនេះក៏តម្រូវឲ្យអ្នករួមដំណើរទាំងអស់ដែលជិះឬក៏អីខាងក្រោយនៃរថយន្តត្រូវពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពផងដែរគូបញ្ជាក់ថាកាលពីដើមឆ្នាំ 2007រដ្ឋាភិបាលកម្ពុជាបានធ្វើវិសោធនកម្មច្បាប់ចរាចរណ៍ផ្លូវគោកត្រង់មាត្រា 8មាត្រា 40 41 42និងមាត្រា 90 ខ្លឹមសារច្បាប់ទាំង 9មាត្រានេះគឺតកតងទៅនឹងការលុបចោលប័ណ្ណបើកបរប្រភេទក.1ការផ្ទេរកម្មសិទ្ធិយានយន្តការបើកបរដោយគ្មានប័ណ្ណបើកបរការប្រើប្រាស់យានយន្តដោយគ្មានប័ណ្ណសម្គាល់និងស្លាកលេខការបើកបរក្នុងស្ថានភាពស្រវឹងនិងការពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពទាំងអ្នកបើកបរនិងអ្នករួមដំណើរ ព័ត៌មានជាតិជាចុងក្រោយនេះគឺសមាគមកូរ៉េនៅកម្ពុជាសហការគ្នាបង្កើតគម្រោងគាំពារសុខភាពសាធារណៈតាមជនបទ ដែលមកឃើញពីវិស័យសុខភាពសាធារណៈកម្ពុជានៅមានកម្រិតជាពិសេសបញ្ហាសុខភាពមាត់ធ្មេញសមាគមកូរ៉េដែលធ្វើការលើវិស័យសុខភាពសាធារណៈបានបង្កើតគម្រោងចុះបញ្ជ្រាបចំណេះដឹងដល់ប្រជាពលរដ្ឋតាមមូលដ្ឋានដែលអាចពួកគាត់ចេះថែទាំសុខភាពមាត់ធ្មេញដែលកម្ពុជានឹងជួបប្រទះទៅថ្ងៃអនាគតរីកាព័ត៌មាននេះជូនដោយចេនសុជាតា សមាគមជនជាតិកូរ៉េនៅកម្ពុជានិងសមាគមGlobal Good People Sharing Association បានចុះអនុស្សរណៈយោគយល់គ្នាលើគម្រោងចុះជួយប្រជាពលរដ្ឋក្រីក្រតាមមូលដ្ឋានដើម្បីចែករំលែកបទពិសោធន៍និងប្រព័ន្ធជាច្រើនរបស់ប្រទេសកូរ៉េនិងធ្វើការសម្លឹងមើលទៅអនាគតព្រមទាំងតម្រូវការជាក់ស្ដែងលើបញ្ហាវិទ្យាសាស្ត្រសុខាភិបាលដូចជាដំហែតំសុខភាពចាស់ជរានិងបញ្ហាសុខភាពមាត់ធ្មេញដែលកម្ពុជានឹងជួបប្រទះនៅថ្ងៃអនាគត អនុស្សរណៈយោគយល់គ្នានេះធ្វើឡើងនាព្រឹកថ្ងៃទី 7ខែកុម្ភៈឆ្នាំ 2567នៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញ ប្រធានសមាគមជនជាតិកូរ៉េនៅកម្ពុជាបានថ្លែងឲ្យដឹងថាកាលពីមិនទាន់សហការជាមួយនឹងសមាគម Global Good People Sharing Association សមាគមក៏មានសកម្មភាពរបស់ខ្លួននៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពង់ស្ពឺខេត្តកំពង់ឆ្នាំងខេត្តកោះកុងជាដើមលោកបានបញ្ជាក់បន្ថែមថាគម្រោងចោះតាមមូលដ្ឋានធ្វើជារៀងរាល់មួយខែម្ដងដោយដឹកនាំយុវជនស្ម័គ្រចិត្តកម្ពុជាកូរ៉េដើម្បីបំពេញការងារជួយប្រជាពលរដ្ឋប្រមាណជា 3,000នាក់រាល់សកម្មភាពម្ដងម្ដង ដោយឡែកប្រធានសមាគមGlobal Good People Sharing Association បានលើកឡើងក្រោយចុះអនុស្សរណៈថាលោកមានក្តីរីករាយដែលបានរួមសហការជាមួយនឹងសមាគមជនជាតិកូរ៉េនៅកម្ពុជាលើការជួយប្រជាពលរដ្ឋក្រីក្រតែកតឹងទៅនឹងបញ្ហាសុខភាពសាធារណៈតាមមូលដ្ឋាននេះលោកបានឲ្យដឹងទៀតថានេះគឺជាលើកដំបូងហើយនៅកម្ពុជាដែលសមាគមរបស់លោកចុះមកធ្វើការបន្តពីបានចុះជួយប្រជាជនក្រីក្រនៅតាមតំបន់ផ្សេងៗទៀតដូចជានៅបណ្ដាទ្វីបអាហ្វ្រិកជាដើមបន្ថែមពីនោះក្រោយពីបាន
ដែលតាមទីជនបទដើម្បីជួយព្យាបាលប្រជាពលរដ្ឋកម្ពុជាជាពិសេសមនុស្សចាស់និងកុមារផងដែរសូមជម្រាបថាយុទ្ធនាការចុះបញ្ជ្រាបចំណេះដឹងតេតិនទៅនឹងបញ្ហាសុខភាពសាធារណៈជាពិសេសបញ្ហាសុខភាពមាត់ធ្មេញនេះមិនគ្រាន់តែសម្រាប់រយៈពេលខ្លីប៉ុណ្ណោះទេតែជាការបង្កើតទម្រង់និរន្តរភាពមួយដោយអភិវឌ្ឍតម្រូវការមូលដ្ឋានសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់ប្រជាជនតាមរយៈការចែករំលែកចំណេះដឹងនិងបទពិសោធន៍របស់ប្រទ
VAYO FM ព័ត៌មានអន្តរជាតិជាប្រធានស្ដាប់ពីទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីកិច្ចចរចាសន្តិភាពរវាងរដ្ឋាភិបាលហ្វីលីពីននិងក្រុមប្រទេសអាចនឹងធ្វើទៅបានដើម្បីសន្តិភាពសម្រាប់ប្រជាជនហ្វីលីពីនប្រទេសប្តីហ្វីលីពីននៅតែបើកទ្វារចរចាជាមួយនឹងក្រុមប្រទេសប៉ុន្តែការចរចា2ទៅ3ដងហើយនៅតែបរាជ័យបាទហើយបាទតាមគម្រោងនឹងមានការចរចាជុំថ្មីនៅក្នុងខែនេះរីកាព័ត៌មាននេះជូនដោយថុចធារ៉ាកិច្ចចរចាសន្តិភាពរវាងរដ្ឋាភិបាលហ្វីលីពីននិងក្រុមឧទាមដើម្បីបញ្ចប់ចំនួន75ទសវត្សនៅតែអាចធ្វើទៅបានបើទោះបីលោករ៉ូទ្រីហ្គោឌូតេតេប្រធានាធិបតីហ្វីលីពីនបានបញ្ជាឲ្យសមាជិកនៃក្រុមចរចាសន្តិភាពរដ្ឋាភិបាលត្រឡប់មកផ្ទះវិញនេះបតាមការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិហ្វីលីពីននៅថ្ងៃទី7កុម្ភៈ
ការបាត់ទង្គិចគ្នាបានកើតឡើងជាច្រើនកន្លែងហើយមានដឹកនាំក្រុមមន្ត្រីមួយចំនួនក៏ត្រូវបានចាប់ខ្លួនប៉ុន្តែបន្ទាប់បីជំមានបញ្ហានេះក៏ដោយរដ្ឋមន្ត្រីការពារជាតិនៅតែអះអាងថាការចរចានៅតែអាចធ្វើទៅបានលោកបន្តថាប្រធានាធិបតីហ្វីលីពីនពិតជាមិនបានបិទទ្វារចំពោះការចរចានោះទេដោយរដ្ឋាភិបាលនៅតែបើកចំហកិច្ចចរចានេះប្រសិនបើវានៅតែផ្ដល់ផលប្រយោជន៍ដល់ប្រទេសហ្វីលីពីន លោកដូចតេបាននិយាយថាលោកនឹងបោះជំហានទៅមុខទៀតដើម្បីនាំមកនៅសន្តិភាពនិងបន្តកិច្ចចរចាដោះលែងពួកមេដឹកនាំក្រុមមួយទៀតក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់លោកមិនដែលទទួលបានការឆ្លើយតបពីពួកកុម្មុយនីសដែលបានទាញយកផលប្រយោជន៍ពីកិច្ចពិភាក្សានោះទេនៅចុងសប្តាហ៍នេះប្រធានាធិបតីហ្វីលីពីនបានប្រកាសថារដ្ឋាភិបាលបានលុបចោលបទឈប់បាញ់គ្នាជាមួយកងទ័ពប្រជាជនថ្មី ដោយបាននិយាយថានេះជាក្រុមភេរវកដែលជាក្រុមដ៏ធំហើយវាក៏ជារឿងមួយដែលមិនអាចទទួលយកបានបើទោះបីជារដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិឲ្យក៏ដោយបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel USA សម្ជាផងដែរថាការចរចាសន្តិភាពរវាងភាគីទាំងពីរបានកើតឡើងនៅពេលដែលពួកគេជួបគ្នានៅប្រទេសន័រវេសកាលពីខែសីហា ហើយមកទល់នឹងពេលនេះភាគីទាំងពីរបានចរចាគ្នាក្នុងជុំទី3ហើយក៏ប៉ុន្តែការចរចាមិនទៅមុខសោះតាមគម្រោងពួកគេនឹងជួបចរចាជុំថ្មីនៅខែនេះការចរចាបានបរាជ័យដោយសារក្រុមមន្ត្រីទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយចំនួន 400 នាក់នៅក្នុងនោះរួមមានបរិមាណអ្នកដែលបានសម្លាប់យោធាជាន់ខ្ពស់អាមេរិកមួយរូបកាលពីឆ្នាំ 1989 ផងដែរ ព័ត៌មានអន្តរជាតិជាបន្តនេះគឺលោកដូណាត្រាំប្រាជ្ញាកំចាត់អំពើភេរវកម្មអ៊ីស្លាមនិយមប្រធានាធិបតីអាមេរិកលោកដូណាត្រាំបានប្រាជ្ញាថាមិនអោយក្រុមភេរវកក្រុមសកម្មប្រយុទ្ធឈានជើងចូលទៅក្នុងទឹកដីអាមេរិកបានឡើយលោកថ្លែងបែបនេះនៅក្នុងពេលធ្វើទស្សនកិច្ចទៅកាន់ទីបញ្ជាការកណ្ដាលអាមេរិកទទួលខុសត្រូវដល់បណ្ដាជាបពៀនឹងអាស៊ីកណ្ដាលរីកាព័ត៌មាននេះជូនដោយពេញភេងលោកដូណាត្រាំគូសបញ្ជាក់ថា ថ្ងៃនេះយើងសូមផ្ញើសារជាសម្លេងរួមមួយទៅកាន់ក្រុមជ្រុលនិយមក្រុមភេរវកដែលតែងតែសម្លាប់មនុស្សមិនញញើតដៃថាអាមេរិកនិងសម្ព័ន្ធមិត្តទាំងអស់នឹងយកឈ្នះពួកគេឲ្យបានយើងនឹងយកឈ្នះក្រុមភេរវកអ៊ីស្លាមជ្រុលនិយមហើយយើងមិនឲ្យពួកគេមានឫសគល់នៅក្នុងប្រទេសរបស់យើងឡើយសេរីភាពសន្តិសុខនិងយុត្តិធម៌ត្រូវតែលុបលើអំពើខូខើទាំងនោះ លោកត្រាំក៏បានចោទប្រកាន់អ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមថាជាក្រុមឈិនមុខគេនៅក្នុងយុទ្ធនាការប្រឡាយពូជសាស្ត្រប្រព្រឹត្តអំពើខូខើនៅទូទាំងពិភពលោកក៏ប៉ុន្តែយ៉ាងណាមិញចំពោះយុទ្ធសាស្ត្រទប់ស្កាត់បែបណាយកឈ្នះបែបណាលោកដូណាល់ត្រាំមិនបានបកស្រាយលម្អិតទេហើយក៏មិនបានលើកឡើងថាត្រូវបញ្ឈប់បេសកកម្មប្រយុទ្ធប្រឆាំងក្រុមរដ្ឋអ៊ីស្លាមនៅសេរីនិងអ៊ីរ៉ាក់រៀបចំដោយលោកប្រធានាធ
ដែលមានការប្រកាសនិងក្រុមភេរវកជ្រុលនិយមមានក្រុមរដ្ឋអ៊ីស្លាមជាដើមលោកសន្យាបើជាប់ជាប្រធានាធិបតីលោកនឹងកម្ចាត់ក្រុមនេះចោលដូចជាការគ្រងទុកគ្រាន់តែចូលការដំណែងភ្លាមលោកដូណាល់ត្រាំចាប់ផ្ដើមចាត់វិធានការក្រៅឃើញជាក់ស្ដែងគឺការហាមឃាត់ប្រជាជនមកពីប្រទេសមូស្លីម7មិនឲ្យចូលទឹកដីអាមេរិកមូលហេតុដើម្បីទប់ស្កាត់ក្រុមភេរវកបានឡំខ្លួនចូលទឹកដីអាមេរិកនិងការពារប្រជាជនពីការវាយប្រហារភេរវកម្ម វិធានការនេះគឺជាផ្នែកមួយនៃគោលនយោបាយរបស់លោកនៅក្នុងការទប់ស្កាត់អំពើភេរវកម្មពលរដ្ឋអន្តរជាតិជាច្រើនក្រោយនេះក៏ប្រជុំបច្ចេកទេសគ្រប់គ្រងបទឈប់បាញ់នៅស៊េរីបានធ្វើឡើងកាលពីថ្ងៃទី6ខែកុម្ភៈនៅទីក្រុងអាស្ដាណាប្រទេសកាហ្សាក់ស្ថានភាគីចូលរួមក្នុងកិច្ចប្រជុំនេះមានដំណាងមកពីប្រទេសអ៊ីរ៉ង់រុស្ស៊ីសូដានីតូគីនិងមកពីអង្គការសហប្រជាជាតិនៅក្នុងកិច្ចពិភាក្សាភាគីចូលរួមបានឯកភាពថាយន
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្ថុ VAYO FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0778085 86 016
ហេតុការណ៍សំខាន់ ក្រុមប្រឹក្សាអន្តរសាសនានិងរៀបចំកម្មវិធីស្តីពីការប្រឆាំងការជួញដូរមនុស្សតាមបែបសាសនានៅថ្ងៃទី8ខែកុម្ភៈកម្មវិធីនេះមានការចូលរួមពីតំណាងរបស់សាសនានីមួយៗដូចជាប្រពន្ធសាសនាគឺសាសនានៅអ៊ីស្លាមសាសនាតំណាងសាសនានីមួយៗនឹងសម្ដែងព្រះធម៌ឬអធិដ្ឋានទៅតាមជំនឿរបស់សាសនារៀងខ្លួនក្នុងន័យឲ្យប្រជាពលរដ្ឋក្រុមនានាសាសនាទាំងអស់ទទួលស្គាល់និងគោរពតម្លៃមនុស្សលោកបូជាចារអ៊ុនសុកជាបូជាចារទទួលខុសត្រ
ក៏បានបង្ហាញពីការសាមគ្គីការរួបរวมរវាងសាសនាផ្សេងៗនៅក្នុងប្រទេសកម្ពុជាផងដែរចាប់ប្រិមមិត្តស្ដាប់ជាទីមេត្រីនៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដល់អ៊ុនសុកឡាដូចតទៅខ្ញុំសូមជម្រាបសួរលោកអបោជាចារអ៊ុនសុនចា ចាលោកបូជាចាតទទួលខុសត្រូវនៅមណ្ឌលសកម្មភាពព្រះសីហនុនៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញចាលោកបូជាចាអ៊ុនសុនគឺនៅថ្ងៃពុធគឺក្រុមប្រឹក្សាអន្តរសាសនាដែលមានតំណាងមកពីខាងព្រះពុទ្ធសាសនាគ្រិស្តសាសនានិងអ៊ីស្លាមសាសនានឹងរៀបចំកម្មវិធីអធិដ្ឋានទូលអង្វរព្រះជាម្ចាស់ទៅតាមជំនឿរបស់សាសនានីមួយៗនៅក្នុងទិវាប្រឆាំងការជួញដូរមនុស្សចាជាដំបូងខ្ញុំចង់ឲ្យលោកបូជាចានឹងជម្រាបថាតើកម្មវិ
không quan trọng sát na để dùng miền hải nhé để miền ông cả quan trọng sát na để dùng miền kết cấu để dùng toàn kết chấm hay có dùng miền cả chùa rùm thì ông cả cả Campuchia để miền cả chùa rùm đam bay với Campuchia ở địa hạn này chùa rùm chùa mui quan trọng sát na đam bay Campuchia dùng miền sát sát tới ในไงปกติกันไว้เรียนมองประมวยกันแล้วจุดจุดนี้ให้มองประเมินยิ่งจับด้านเรียนการวิทยาทิศทานตามมือในศาสนาเรียนเรียนครูโคกรมน้องคือยิ่งจังช่วยไอบริษัทระบบยิ่งขนมกาตุ้งตัวดำไหลมนุษย์นั่งตรงนั่งช่วยดอลบางคนบริษัทเองออกได้ เตียงบริษัทเองอ๋อเตียงพวกบริษัทเตียงมีกายกระเทศซองนุ่งกับนั่งกับตัวเล็กเนี่ยมาบางคนเองอ๋อแต่ไปยืนเตียงการครบสลายมนุษย์ได้โดยเฉลี่ยบ้านเดือนละหนึ่งปีปีนับวันมีการชุนดูมนุษย์โดยเฉลี่ยมีเรื่องเงินแบบไล่ไม่ถูกโดยเฉลี่ยมีเท่ากับครบสลายมนุษย์ได้เปรียบเทียบกับบ้านบางการมาตามชนิดระบบยืนยืนครูโดยเฉลี่ยมีเท่ากับครบสลายชีวิต ระบบบุคคลเองอ๋อเดลการเปลี่ยนอ๋อยืนจะตัดตาดำเนินสถานในมูลนิธิได้หนึ่งมีนวัตถุมีนในขนมการวิธีอธิษฐานมูลนี้หนึ่งตุกเป็นเรื่องก่อนนะขนมการวิธีนี้จ้าบ้านยืนหนึ่งตุกเป็นเรื่องก่อนนะขนมการวิธีนี้ยืนปานยืนหนึ่งการวิธีชุน ขนมการอธิษฐานคือกวาดตามพุทธศาสนาเด็กคนหนึ่งโซทัวหนึ่งตามทัวเด็กคนริบจอมโดยเฉพาะศาสนาในมือหนึ่งเหมือนการริบจอมหนึ่งเชี่ยมาจากการในขนมการอธิษฐานขนมการเตือนวัวนั่นคือตามเด็กคนเดลเนี่ยตุ้งคอสเตอร์เช่นไรขนมจมูกนี้คือตามศาสนาในมือหนึ่งด้วยกวาด เมียนกรรมวิธีริบจอมดอยตัวคุ้นดังไปสูตรเมียนกรรมวิธีอธิษฐานนุคือตำราตะเลียวควัดได้เกี่ยมจากกรรมวิธีระบบควัดจ้าเนี่ยมองในเยี่ยมปีกรรมวิธีอธิษฐานได้กรุงทวนไทยปุตในวิ่งคือกรมประสาอันรัศสนานั้นริบจอมกรรมวิธีในขนมติเวียประชังการจุนโดมนุจังถัดเต้าตามกรมประสาอันรัศสนากาจุนโดมนุนั้นเมียนกาการล้างหรือก็เมียนกาทอยโจหรือก็อย่างไม่บานเจียริบจอมกาอธิษฐานในเยี่ยมปีประเทศบัตมุนีจ้า
บ้านขนมประเทศระบอบอิสราเอลนี่คือที่เคยมุ่งแต่เมียนขนมพิพพโลกบ้านเป็นตรมตาให้ขนมประเทศยังเต๋อแต่เป็นตรมตาเมียนขนมประเทศยังเต๋อแต่เมียนขนมพิพพโลกแต่เมียนปัญหาจากนั้นนะตัวยิมบานสับตัวเมียนแต่เมียนปัญหาหนึ่งการสร้างครบเต๋อไอในพิเศษตัวนี้ก็เมียนแต่ยังสัตว์ตัวนี้แต่ยังยังเคยเมียนกาการล้างฉันก็กาการล้างได้คืออ่อยทีเดียดกาการล้างแต่ในยังจะออกเนื้อการในการชะปรมไอประตูควอซ่าแต่กาแต่ยังคือเนื้อที่คือยังบ่มพลายชีวิตมนุษย์ยังออกกรุ๊ปมนุษย์จำไรใครที่มันรู้ฟังអញ្ចឹងសរុបកម្មវិធីអធិដ្ឋាននេះមិនមែនឧទ្ទិសសម្រាប់តែការប្រឆាំងជួញដូរការជួញដូរមនុស្សនៅក្នុងប្រទេសកម្ពុជាទេគឺសម្រាប់ទូទាំងពិភពលោកតែម្ដងមិនអញ្ចឹងដែរទេលោកអរិយចាចាបាទបាទបាទចាបាទសំខាន់គឺក្នុងគ្រប់ប្រទេសគឺយើងមានដូចជាមានការមានការរៀបចំកន្លែងផ្សេងៗទីគ្នាអញ្ចឹងណាចាបាទយើងនៅក្នុងប្រទេសយើងទាំងនៅក្នុងក្រៅប្រទេសក៏មានការធ្វើកិច្ចហើយតាមដែលក្រុមដែលគេមានការរៀបចំរៀងរៀងខ្លួនអញ្ចឹងហើយបាននៅក្នុងប្រទេសយើងយើងក៏មានការចាប់ក្រុមហើយក៏យើងមានជាជាក្រុមដែលក្នុងកិច្ចការដែលយើងមានសកម្មភាពក្នុងការងារហ្នឹងយើងក៏ចាប់ក្រុមថាយើងគួរតែមានកម្មវិធីមួយរួមជាមួយគ្នាចា៎កម្មវិធីអធិដ្ឋានទូលអង្វរព្រះជាម្ចាស់ទៅតាមជំនឿសាសនានីមួយៗហ្នឹងក្រៅពីជួយរំលឹកឬជាដាស់តឿននៅក្នុងការប្រឆាំងការជួញដូរហ្នឹងតើអាចឆ្លុះបញ្ចាំងឬជាបង្ហាញនៅសារៈសំខាន់អ្វីផ្សេងទៀតដែរទេដូចជាការសាមគ្គីគ្នាការស្រុះស្រួលគ្នារួបរួមគ្នារវាងសាសនានីមួយៗអាចមានអញ្ចឹងដែរទេចា៎លោកបុជាចៅអ៊ុនសុនចា៎បាទមានគឺជាសិស្សនិស្សិតបំឡងមួយដើម្បីយើងគ្រប់គ្រងគ្នាព្រោះនិស្សិតថាមួយដើម្បីយើងមានសកម្មភាពរួមដោយសារយើងជាខាងសាសនាយើងមានការទំនាក់ទំនងគ្នានិងមានការគោរពជំនឿបាទដូចជាជំនឿនិស្សិតថាដែលជាអ្វីដែលយើងមិនអាចកាត់ថ្លៃនៃជំនឿនិស្សិតថានៃបងប្អូនយើងតាមជំនឿរបស់ពុទ្ធសាសនាជំនឿរបស់ខាងឥណ្ឌូសាសនាខាងសាសនាព្រះពុទ្ធសាសនាកាតូលិកជំនឿទាំងអស់គ្នានិងសាសនាដទៃទៀតដែលជាសាសនាចិនឬអីបងគឺយើងមានការគោរពហើយយើងក៏មានកិច្ចការធ្វើជាមួយនឹងធម្មការនៃសាសនាអញ្ចឹងណាបាទកិច្ចការនេះវាមានកិច្ចការរួមជាមួយនឹងខាងក្រសួងធម្មការដែលយើងនៅទីនេះមានការគ្រប់គ្រងជាមួយនឹងលោកអនិកាចាខ្ញុំសូមអរគុណលោកបូជាចារ្យអ៊ុនសុនដែលជាបូជាចារ្យទទួលខុសត្រូវនៅមជ្ឈមណ្ឌលសកម្មភាពព្រះសីហនុនៅព្រះសកុមកាតូលិកភូមិភាគភ្នំពេញដែលបានផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុបយោចាខ្ញុំសូមជម្រាបលាលោកបូជាចារ្យអ៊ុនសុនចាសូមអរគុណច្រើនបាទអរគុណសុខឡាដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់នៅថ្ងៃនេះនាទីវិភាគព្រឹត្តិការណ៍អន្តរជាតិរុស្ស៊ីគឺជាប្រទេសមហាអំណាចធំបំផុតមួយក្នុងចំណោមអាមេរិកនិងចិនក្រោយសង្គ្រាមត្រជាក់បញ្ចប់រុស្ស៊ីបានសម្ងំលាក់ខ្លួនហើយហាក់បាត់បង់ប្រជាប្រិយភាពផងដែរប៉ុន្តែបច្ចុប្បន្នខ្លាឃ្មុំតកមួយនេះកំពុងងើបឡើងវិញនិងបានពង្រីកចំណងមិត្តភាពជាមួយប្រទេសជាច្រើននៅលើពិភពលោកដើម្បីស្ដារមុខមាត់និងចង់ខ្លាចជាមហាអំណាចដ៏ល្បីល្បាញដូចកាលនៅជាសហភាពសូវៀតតារុស្ស៊ីបាននឹងកំពុងប្រើប្រាស់គោលនយោបាយការបរទេសបែបណាដើម្បីទាញយកប្រជាប្រិយភាពក្នុងពិភពលោកតាគោលនយោបាយរុស្ស៊ីខុសពីអាមេរិកយ៉ាងណាខ្លះជាបន្តសំស្ដាប់បទសម្ភាសរឿងពេញពេញជាមួយលោកសូចន្ទាដូចតទៅសូមជម្រាបសួរលោកសូចន្ទាបាទបាទជម្រាបសួរបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តស្ដាប់ថាលោកសូចន្ទាគឺជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិរបស់យើងថ្ងៃនេះចង់ជជែកពាក់ព័ន្ធទៅនឹងប្រទេសមហាអំណាចមួយគឺប្រទេសរុស្ស៊ីដូចដែលយើងដឹងហើយថារុស្ស៊ីគឺជាមហាអំណាចមួយក្រៅតែពីអាមេរិកជាមួយនឹងប្រទេសចិនដែលជាមហាអំណាចធំជាងគេនៅក្នុងពិភពលោកយើងឃើញថាបច្ចុប្បន្នរុស្ស៊ីក៏កំពុងតែព្យាយាមពង្រីកខ្លួនផងដែរដើម្បីទទួលបានប្រជាប្រិយភាពនៅលើឆាកអន្តរជាតិអញ្ចឹងខ្ញុំចង់សាកសួរលោកសូចន្ទាដែលលោកជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបដែរថាតើបច្ចុប្បន្ននេះរុស្ស៊ីបាននឹងកំពុងប្រើប្រាស់នៅគោលនយោបាយការបរទេសឬក៏យុទ្ធសាស្ត្រយ៉ាងដូចម្ដេចខ្លះទៅបាទដើម្បីទទួលបានប្រជាប្រិយភាពជាប្រទេសមហាអំណាចមួយដ៏អស្ចារ្យយើងឃើញថា
ដែលជាជំរុញឲ្យខ្លាយទៅជាខាក់ធៀបមួយនេះទីអនាគតផងដែរដូចជាករណីរុស្ស៊ីបង្ហាញពីអំពីខ្លួនក្នុងការដណ្ដើ
បាទបើទោះបីជាមិនទាន់មានរបាយការណ៍ស្រាវជ្រាវជាក់លាក់ក៏គេសង្កេតឃើញថាបច្ចុប្បន្ននិន្នាការនៃការប្រើប្រាស់បណ្ដាញសង្គមកំពុងមានការចាប់អារម្មណ៍ច្រើនពីប្រជាពលរដ្ឋទូទៅនៅក្នុងបរិបទសង្គមកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះដំណឹងនិងព្រឹត្តិការណ៍ជាច្រើនត្រូវបានចែកចាយជាហូរហែតាមបណ្ដាញសង្គមនានាជាពិសេស វិជ្ជមានត្រង់ថាបណ្ដាញសង្គមបានបង្ហាញនៅភាពជឿនលឿនក្នុងការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋខ្មែរដែលមិនពិបាកក្នុងការស្វែងរកទិញកសែតឬទស្សនាវដ្ដីដែលផ្ទាល់តែទន្ទឹមនឹងនោះបណ្ដាញសង្គមបានបង្កឲ្យបរិយាកាសជាច្រើនត្រូវពុលផងដែរដូចជាការបំពងព័ត៌មានការបង្ហោះរូបភាពដែលប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈនិងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរបុគ្គលជាដើមបើដូច្នេះ តែរឿងរ៉ាវនិងព្រឹត្តិការណ៍ជាច្រើនដែលត្រូវបានចែកចាយតាមបណ្ដាញសង្គមជាព័ត៌មានឬទេហើយវាអាចជាជាក់បានឬយ៉ាងណាជាយុវជនម្នាក់ដែលចូលចិត្តតាមដាននិងចែកចាយបន្តឬក៏ Facebook ព្រោះថាអ្នកសារព័ត៌មានអាជីពមុននឹងចេញផ្សាយតែងស្វែងរកប្រភពជាក់លាក់និងគ្រប់ជ្រុងជ្រោយដែលត្រូវការពេលវេលាយូរចំណែកឯព័ត៌មានរបស់អ្នកលេងហ្វេសប៊ុកក៏អាចបង្កនៅបញ្ហាតាមផ្លូវច្បាប់មួយចំនួនផងដែរផងវិជ្ជមានទីមួយគឺយើងមើលឃើញថាព្រឹត្តិការណ៍គឺបានចែកចាយបានលឿនបើយើងចាំអ្នកសារព័ត៌មានអាជីពគាត់យកព័ត៌មានគេទៅចុះវាព័ត៌មានហ្នឹងវាលេង ແລະຢູ່ພໍ່ມີກະດາຍກະດາຍຢູ່ຕໍ່ມີເຈຍໄວ້ທີ່ປີ້ພໍ່ມີໃນກວດຖືລ້າງດ້ານມະຫາຊົນນັ້ນຄືພໍ່ມີນັ້ນທີ່ຄ້າເວສຸກັດຈຽງແນ່ປະສິນນະສາພໍ່ແມ່ຊິມຸຍຈຳນວນພໍຈັ່ງອັນນັ້ນວີຊິຈະມາຫຼໍຖ້າຈັ່ງນັ້ນຈະມັນຫຼໍນັ້ນເດຄ້າພໍ່ມີໄດ້ຖືລ້າງດ້ານມະຫາຊົນນັ້ນຄືກວດມັນບາດກົບໃນຊີວິດແກ່ກວດດັ່ງຖ້າໃສ່ໃສ່ປິນາຕະມົນເດຄ້າໂດ
bay chim mưa group bọn miền đã bán sai cứ tiệm Facebook nâng cả site có lúc bị say nơi tai rụng bưng tha bọn miền đã thua lan đòi nhẹ xa bọn miền là chip cứ bắt đầu từ mục chất chiên ca từ tuổi bán vì Facebook bộ tha nhẹ xa bọn miền miền ca thằng thái nâng sớp xua cho bà lùa bọn miền là chip bà này ha chứ bọn miền này thua lan đòi nhẹ xa bọn miền cho bà lùa
ហើយតែក៏យើងមិនអាចចោលនៅសារព័ត៌មានមហាជននៃដើម្បីយើងយកសារព័ត៌មានមហាជនមកទៀងផ្ទាល់ជាមួយនឹងសារព័ត៌មានដែលធ្វើឡើងដោយអ្នកផ្សាយផ្ទាល់តែម្ដងណាអញ្ចឹងយើងដើម្បីផ្ទាល់គ្នាហ្នឹងប៉ុន្តែអ្វីជាការសំខាន់ខ្ញុំផ្ដោតទៅលើសារព័ត៌មានជាតិច្រើនជាងព្រោះគាត់កាលផ្សេងគាត់គឺមានលក្ខណៈល្អហើយខ្ញុំក៏សូមសំណូមពរទៅមហាជនដែលគាត់ជាអ្នកសារព័ត៌មានមហាជនហើយគាត់ព្យាយាមប្រយោជន៍រួមគ្នា
lúc xưa xây hà này sắp phần cho bà mẹ. Bạn lựa làng khá, lúc chỗ chất thiệp truyền lươn, rồi bỏ nẹ lên Facebook, đại phát đoàn nơi đồng năng bàn lươn, chiến ca mơ bò đồng miến, đại nẹ xa bò đồng miến xa xây. Tùa giang, bật tạc ca mùa chùm nuốn, lúc bàn mơ video đại kê thọt bán, đại thuốc ấy lúc chưa chạy lơ bò đồng miến, đại tử thuộc bán, phi nẹ lên Facebook tiền nụ. Là, khiến bò miến này tăng, xa bò miến xây xây, bằng tay bò miến này, trên tăng Facebook. Tam net lên Facebook nó sẽ to hơn nữa, phong lên vì mình chỉ bạc cả rồi thì ở đây chỉ bạc cả thăm tam sọ rồi sai sọ thì rồi cho thì nhưng mà chặt thuộc phong lên nó ta bị bật cầm rồi thì rồi. Tận tâm nâng ca mở khơi tha bản đa sen cung cầm phong miền ấn tịp bồ khang chấm phu cả bắt đòn bồ đầm miến lục pan bồ na bạch thiên club nhạc cả sai Campuchia ba này đang đại thá. Bạn đang sẵn cung bàn thuở ảnh miên bò đồng miên mùa chùm nuốn, đang bây bằng phôl phạt giá ca sẵn cung, rùm lộp cọng sẽ là thoa về chi chi vẹn nẹ xa bò đồng miên, nâng rùm lộp lơ sẽ cái đầy thay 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 nâu rồi bò bò cùl. Bạn đang sẵn cung nâng bàn thuở ảnh miên bò đồng miên mùa chùm nuốn, đang bằng phôl phạt giá ca sẵn cung dạng trao nền đến, hay rùm lộp cọng sẽ là thoa về chi chi vẹn rồi bò nẹ xa bò đồng miên rùm lộp đó sẽ cái đầy thay nâu r trong hai club này là sai Campuchia dương dương trắng ao nhận ra po đồng miên là bao dương nữa thì muối cứ đa tu cùng ru mùn kế thả dương không phá phá với để khó trong thật là khó một chi chi vậy thì phí dương trắng nhau xa rồi đặt đặt đại dương không là nắng ao quất thôi tạm dương giống đó nè lý ca rung chùm này là bao dương bạn nhận cả sai chương cha rụng ni bằng thành thá. Bạn đang sẵn cung miên chấm nội là ổ đòi bởi chìa bởi rốt trong thai ách bòm nôm nơi bò đồng miên ra hát xâm bộ bếp nâng đôi xảy rầy. Phần tay sổ phê nụ đáy, bò đồng miên phía trên để tránh sai đòi nhận lên bản đàn sẵn cung, cứ mình bằng tiếng tốt, cài tránh bị ca cho chàm rám. Nâng mình cho lọc bệnh trang vì thiệt bất chạy đánh khăn ông sẵn cung. Bạn, bạn này sẵn cung rằng ngày ní, vì mình chẳng nói lõ khó, nè trọng hòn về lõ nó trọng khá. Vì phô rốt dương thì cháu, bạn đã tui phô đồng miên lươn hoặc hát, hơi sẵn bố bạp, hơi đôi xảy rầy, đàm dạng bạn này sẵn cung rằng. Còn cái, chẳng nói ạc rõ bỏ viên nó trọng khá, phô đồng miên để kịp sai trong bạn này sẵn cung, nâng cứ hiện cháu lưng lúc chỉ phô đồng miên để ăn bán tìm tốt. Thì bò đồng miến để chạm và rám, mình bớt hay mình cho bằng trăng ca bật diện đáy để phụ ôi chung ca tớ cứ bạn giả các sản phẩm nước trong áp ưu mẹ thêm. Như có bằng cách bạn được chia ca chia phẩm mát đi nhung nhung phụ ở miền hồng phương hông xa đây biết tầm đây ấy cho đau mẹ thêm được chứ nếch. Như chia bạn giả các mức đề dưới mặt trọng khử. Tại giang ná, nẹ cho lo cho lo bò đồng miến bò đồng tế nâng chiến nẹ nịp bùn xịp hơ phòng nu. Lục vui kia dù tha cả chạp cam tù rù sắp mưu bật tạc ca niên nía, đáp được chia bộ rốt chai chai ta mặt đoàn sẵn cung Facebook. Vì mình mến chia bộ đồng miễn cục chung chùi lòi. Vì con tài chia đồng năng muối, đáp trái bàn chai chai bằng tò khía tay bằng nó. Cam tù rù sắp dương mưu bà con mặt đoàn sẵn cung social media mình đi đọc Facebook nâng. Vì chia đồng năng ấy, mình mến chia bộ đồng miễn đi. Qua đồng miễn to tại tranh phần lất tranh đói chỉ nhẹ xa qua miền chip chia vật trụ chỉ tù tua chỉ cả sai chỉ tua nào vào đấy đó bàn quạt sợi xe tới cứ đo qua miền cung miền này thà tổng rong chia ca sợi xe chia qua đồng miễn miền thà five wh miền này thà nón ná miền này thà nón ná khắp đẹp con đặc nòng rưỡi nắng cát lang nơi ná phê ná cát lang giang đôi mình đấy hay miền say lang cát lang nó hay bị pa pho say khắp hệ thống nó bị cản lại do đâu để tỏ dương miên à 5WH nương lúc nước bạn tới chia qua đồng miên bạn hay bảo qua miên chắc bạn dương việt đo chấm đấy đằng ông con chàng trai đã bàn đẹp chăm chú nên là tị bọn giặc càn nữa thế này lúc này ai chưa biết qua đồng miên group bắt cá bắt sủng phía
bắt bị phía, nâng nền tiên tầm khăn chữa tràn tiết, tạm bởi dạng vị trụ VAYO FM 105.5 MHz, sai chánh quy rí kỳ thị nị phụng bình, 102.5 MHz khách bệnh phê ánu, 58 MHz khách bắt đầm bóng nâng khách siêu mở riếp, nâng tạm bởi dạng kê hạ tâm phò, www.vayofm.com. ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដល់ចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា